อยสั้นถอยสั้นทางทางล่างมันรู้จะถอยสอบจมยะเตอร์แล้วអត់មើលកាឡាខ្លួនណៃអត់មែនហ្នឹងឲ្យចុះឲ្យមើលចុះទៅទៀតឲ្យដល់ពេលដល់ហ្នឹងបានទៀតឡើងកាឡាបាត់តិចតិចថាដល់ពេលពូខ្លួនឯងចប់ពូឆ្លងមកពូឆ្លងនឹងចប់ណៃទៅហ្នឹងជួយគ្នាដាក់ងោមទៅណាបាទបាច់ទៅណាមួយជួយគ្នានេះជួយហ្នឹងនេះសត់ចុះមកបាទដាក់ភ្លាវចុះដល់ចប់ហើយឡើងពីជើងពីជើងនោះវាអានឹងមកលិចទេបើព្រមនេះមកអត់ដឹងមកតាមខ្ញុំដល់ផ្លូវអញដឹងដល់ផ្លូវបោតទេណាផ្លូវបោតហ្នឹងតាមផ្លូវបោតហ្នឹង